សុខល្អឥតខ្ចោះអ៊ីវ៉ាជីវិតទាន់សម័យសមាជិកបានខាត់រថយន្តសាំយ៉ុងដឹកជែកលួចបង្កប់ឈើប្រណិតរថយន្តសាំយ៉ុងមួយគ្រឿងដែលដឹកផ្លែជែកពេញត្រៀបត្រូវបានកម្លាំងជំនាញរដ្ឋបាលព្រៃឈើសានមនោរម្យចាប់បានកាលពីថ្ងៃទី25ខែមេសាឆ្នាំ2016នៅចំណុចភូមិដោះក្រមុំសង្កាត់សុកដុំក្រុងសែនមនោរម្យក្រោយរកឃើញលួចបង្កប់ឈើបេងចំនួន16ដុំបើតាមសមត្ថកិច្ចបានឲ្យដឹងថាដោយមានការសង្ស័យលើរថយន្តម៉ាកសាំយ៉ុងដឹកផ្លែជែកកម្លាំងជំនាញរដ្ឋបាលព្រៃឈើក៏បានចុះឃាត់និងឆែកឆេររថយន្តនោះរួចក៏រកឃើញមានបង្កប់ឈើអាប្រណិតជាប្រភេទបេងចំនួន16ដុំស្មើនឹង1កណ្ដក់សញ្ញា951ម៉ែត្រគូបបច្ចុប្បន្នទាំងម្ចាស់រថយន្តរួមទាំងវត្ថុតាងត្រូវបាននាំយកទៅកាន់ស្នាក់ការខណ្ឌរដ្ឋបាលព្រៃឈើមណ្ឌលគិរីដើម្បីចាត់ការទៅតាមនីតិវិធីគួរបញ្ជាក់ថាខេត្តមណ្ឌលគិរីត្រូវបានគេកត់សម្គាល់ឃើញថាគឺជាខេត្តមួយដែលសម្បូរទៅដោយបទល្មើសព្រៃឈើច្រើនជាងគេ